គមន៍ការប្រគំតន្ត្រីខារ៉ាបាវ2019សូមអរគុណកាយគ្រប់នឹងជំរាបសួរព្រមត្រូវតាសញ្ជននៅទីនេះក៏ដូចជាពុកម៉ែបងប្អូនអ្នកកំពុងតាទស្សនាការផ្សាយផ្ទាល់នៅតាមគេហដ្ឋាននេះគឺការប្រគំតន្ត្រីខារ៉ាបាវ2019ចា៎ហើយការប្រគំតន្ត្រីខារ៉ាបាវ2019សម្រាប់សប្តាហ៍នេះវិលមកជួបបងប្អូនទៀតហើយចាប់ពិសេសគឺអរគុណខ្លាំងណាស់ដល់បងប្អូនដែលគាត់បានចំណាយពេលវេលាមកទស្សនានៅក្នុងស្ទូឌីយោបាយ័នស្ទឹងមានជ័យនេះផ្ទាល់តែម្ដងបាទការប្រគំតន្ត្រីរបស់យើងគឺតែងតែប្រគំនៅរៀងរាល់ថ្ងៃសៅរ៍ចុងសប្តាហ៍ដែលឲ្យលោកអ្នកអរិរិយជាមួយនឹងបទចម្រៀងពីរូបរស់ជាពិសេសយើងតែងតែបានជើញតារាចម្រៀងល្បីល្បីដើម្បីនាំយកនៅបទថ្មីសម្រាប់បងប្អូនទាំងអស់គ្នាចា៎មានទាំងតារាដែលគាត់មានឈ្មោះហើយស្រាប់មានទាំងបងប្អូនយុវវ័យដែលគាត់ខ្លះគាត់ជាអ្នកនិពន្ធបទចម្រៀងខ្លួនឯងដែលគេហៅថា original song ឥឡូវហ្នឹងក៏មានការគាំទ្រខ្លាំងពីបងប្អូនដែរនៅតាមបណ្ដាញសង្គម Facebook ដូចគ្នាដែរសូមជួយបញ្យល់តិចតារាដែលមានអត់មានឈ្មោះហើយស្រាប់ហើយអត់មានឈ្មោះហើយស្រាប់ហ្នឹងមានន័យថាម៉េចចាតារាដែលមនុស្សយើងកើតមកគ្រាន់កើតពោកភ្លាមចោះឈ្មោះនៅចុងសភៅកំណើត្រូវមានឈ្មោះបាត់ហើយអ្នកខ្លះដាក់ឈ្មោះកូនមុនកើតទៀតចាមានឈ្មោះដូចគ្នាតែអ្នកខ្លះគាត់មានឈ្មោះល្បីហើយស្រាប់ចឹងណាចាឈ្មោះល្បីខ្ញុំនិយាយអស់ពាក្យមនុស្សយើងជួនកាពាក្យយើងនិយាយបាត់តែកន្ទុយបន្តិចវាទៅចំណៃផ្សេងចាចាអត់ឈ្មោះតាមពិតដូចលោកវិឆ័យនិយាយចឹងឥឡូវហ្នឹងឲ្យតែគេចាប់ដើមមោះចាប់ដើមពពុះគេអត់តាន់គេដាក់ឈ្មោះឲ្យចាគេរកឈ្មោះឲ្យគេរកឈ្មោះដល់កូនប្រុសកូនស្រីគេចឹងទៅចាបាទអឺផលិកាឈ្មោះដាក់ដែរបើសិនមកក្នុងបីករណីថាមានកូនប្រុសស្រឡាញ់ឈ្មោះអីអូយនឹកអត់តន់ចេញទេបងមុខអើវាអត់តន់ខើយបាទយើងស្រឡាញ់ខ្លួនយើងចាំបាច់ជ្រោមមុខអើមើស្អីសំខាន់ចិត្តយើងស្រឡាញ់ចឹងដាក់ឈ្មោះកូនអីចាភាច្រើនស្រឡាញ់ឈ្មោះជាខ្មែរទេព្រោះថាឈ្មោះខ្មែរយើងគឺស្រឡាញ់ឈ្មោះអីអូយអត់តន់អត់តន់នឹកអត់តន់ចេញមែនទៅពេលសួរចឹងហ្នឹងចាឥឡូវឈ្មោះកូនស្រីប្រហែលជាអាចស្រឡាញ់ច្រើនឈ្មោះស្រីហ៎គេថាបើឈ្មោះកាកាដូចគ្នាហ្នឹងគឺយើងឆ្នាស់បន្តិចឆ្នាស់កាឆ្នាស់មែនអត់ទេមែនណាភីច្រើនឈ្មោះកាយើងកាជាងឆ្នាស់តិចចាតែមួយទៀតបើគេតាមតាំងពីម៉ាក់ខ្ញុំក៏ធ្លាប់និយាយថាបើសិនជាកូនស្រីឈ្មោះមុំច្រើនតែសំណាងស្រីមុំចាស្រីមុំចិត្តបាទដែរលឺហ៎អ្នកដែលឈ្មោះមុំច្រើនតែសំណាងចិត្តខ្ញុំសំណាងតាមុំមិនទៅបាទបាទមិនទៅសំណាងប្តីវាយតាំងពីព្រឹករាល់ព្រឹកព្រលឹមឡើងបងប្អូនមិនដឹងមានឈ្មោះមុំទេមានទេអត់មានណាថាមុំតំណាងចិត្តខ្ញុំមុំព្រលឹមឡើងប្តីវាយហើយចាដល់ពេលនិយាយចឹងទៅគឺវាទៀងទាត់ទៅលើឈ្មោះទេសំខាន់ទៅលើការជ្រើសរើសមនុស្សឲ្យល្អមែនទេអត់ទេតែពិតឈ្មោះថ្ងៃហ្នឹងមិននិយាយរឿងគូសកលរឿងឈ្មោះកូនអត់ទេនិយាយរឿងឈ្មោះតិចមែនយើងឈ្មោះមែនតែពិតឈ្មោះពេលខ្លះវាជាវាបង្ហាញអំពីអត្តចរិតរបស់មនុស្សដូចគ្នាយើងមើលតាមសម្គាល់ភាគច្រើនឈ្មោះអត់ថាឈ្មោះកាចោះថាអូច្រើនថាឆ្នាស់កាចសាហាវឈ្នានេះអត់ទេអត់ទេជានេះបើថាកាចបន្តិចរៀងកាចយើងមើលទៅតាមចរិតចឹងមែនហើយឈ្មោះដែលសុភាពជាងគេភីច្រើនហើយសុភាពជាងគេហ៎ដូចនីសារៀងសុភាពដែរអត់ទេដូចមិនសុភាពទេចាបាទភីច្រើនយើងមើលតាមឈ្មោះអត់ទេដោយសារតែឈ្មោះកូននេះនិយាយដល់ចំណុចត្រង់ដាក់ឈ្មោះនេះនៅឃើញថាមានរឿងមួយដែលកើតមានហ្នឹងឧទោសថាគេដាក់ឈ្មោះកូនឧទោសថាឈ្មោះកូនដែលឈ្មោះកាចពេលចឹងណាពេលដែលកូនកើតមកគឺវាកាចហើយចរិតរៀងគេថារៀងឆ្លើយមែនហើយតាមជំនឿពេលខ្លះហូតដូរឈ្មោះកូនទៅឈ្មោះផ្សេងទៀតពេលខ្លះកូនដែលគាត់ដាក់ឈ្មោះខុសឈឺច្រើនក៏គេដូរឈ្មោះជាដាក់អីទៅតាមជំនឿរបស់គាត់រៀងៗខ្លួនអញ្ចឹងកាលពីជំនាន់មុនដូចជាឧទោសថាដូចជានិយាយតាមត្រង់រឿងបងខ្ញុំបកកើតអញ្ចឹងគាត់ឈឺច្រើនពេកដល់ពេលឈឺច្រើនគាត់ឈ្មោះអីគេគាត់ឈ្មោះភ្លេចឈ្មោះគាត់ឈ្មោះអីខ្ញុំអត់ចាំទេគាត់ថាពេលឈឺច្រើនពេកគេហៅឈ្មោះក្រៅឈ្មោះអរស់រស់រហូតមកដល់ឥឡូវមែនឥឡូវអត់តអីហ្នឹងហើយពេលដាក់ឈ្មោះអរស់ហ្នឹងរៀងគ្រាន់បាលសុខភាពរៀងគ្រាន់បាលតិចណាដល់ពេលស្ទើពេកមានអាហារក្តាមមិនចឹងអាក្តាមអាខ្ចោកហ្នឹងគឺនិយាយពីមមឥឡូវទៅមើលកូនអ្នកភូមិអ្នកស្រែខ្ញុំឲ្យតែឈ្មោះអាក្តាមអាខ្ចោកគឺមានថាមមនោះមមមិនចេះឈឺទៅពីលោកវិឆ័យដាក់ក្តាមមិនទៅខ្ញុំអត់អីផងបាទអរគុណបាទអរគុណដែលចូលមកក្នុងកម្មវិធីរបស់យើងថ្ងៃនេះរឿងវែងឆ្ងាយរឿងឈ្មោះកូនតិចណាប្រហែលជាមានដំណឹងឆាប់ឆាប់អរគុណច្រើនកម្មវិធីដំណើរការបានអរគុណដែលឧបត្ថម្ភធំផ្ដាច់មុខគឺភេសជ្ជៈប៉ូវកម្លាំងខារបើ
ថែមថែមរង្វាន់កាន់តែច្រើនទ្វេដងនឹងធំអស្ចារ្យពីខារបាវចាប់ពីថ្ងៃទី22ខែមិថុនាឆ្នាំ2019នេះតទៅខារបាវចែករង្វាន់ច្រើនទ្វេដងទឹកប្រាក់100លានរៀលការដំ100រង្វាន់និងបន្ថែមទឹកប្រាក់10លានរៀលរហូតដល់100រង្វាន់ថែមទៀតម៉ូតូហុងដាត្រៀមការដំ100គ្រឿងទូរស័ព្ទដៃ iPhone ការដំ100គ្រឿងនិងខារបាវលោតរាប់លានកំប៉ុងថែមទៀតផងអ្នកតាំងស្អាតចំនួន5នាក់នឹងទទួលបាន1លានរៀលភ្លាមៗពេលដែលក្រុមការងារចុះដល់កន្លែងលក់ខារបាវជួយកែប្រែជីវិតលោកអ្នកឲ្យខ្លាចជាស្ថិរម៉ូតូហុងដាត្រៀម100គ្រឿងប្រាក់សុទ្ធ1លានរៀល1សែនរៀល10000រៀល1000រៀល500រៀលនឹងរង្វាន់ទឹកត្រជាកាមីរាប់សែនដបទៀតផងប្រញាប់ឡើងរង្វាន់មានកំណត់ទឹកត្រជាកាមី10កំប៉ោងផ្ដល់នូវសុខភាពដ៏ខ្លាំងក្លាចាអរគុណហើយវគ្គទី1នេះក៏មានតារាចម្រៀងចាសុភាពបរិសុទ្ធចាឥឡូវនេះគឺគាត់កាន់តែស្អាតចាក្មេងសង្ហាចាក្មេងសង្ហាខ្ចីលពួកចាបាទតែខ្ចីហ្នឹងចង់ចៃមានន័យថាតារាសកលក្រោយទៅទៅចូលគេហៅខ្ចីហើយបាទទោះបីចំណាស់ប៉ុណ្ណាក៏ដោយទៅចូលគេហៅថាខ្ចីអញ្ចឹងហ៎ចាអរគុណអញ្ចឹងវគ្គនេះសូមជួបជាមួយនឹងលោកតារាពេជ្របីមានអំសាំងមកពីរៀងតគូស្នេហា
มันรูปรายลายส่วนยังเล็กไปด่านตั้งมวยจีวันអរគុណបាទអនុញ្ញាតជម្រាបសួរសាជាថ្មីបងដែរតើវត្តមានពួកម៉ែបងប្អូនទាំងអស់គ្នាអរគុណមករីករាយជាមួយខ្ញុំបាទមួយបទទៀតជាបន្តអរគុណសួរបងចាសុខសប្បាយទេសុខធម្មតាបងចាឥឡូវកាន់តែសង្ហាណាចាតែរៀងសក់គីឡូតិចណាសក់លឺថាទៅនៅប្រទេសមានចិត្តអត់ទេបងហើយដឹងលឺព័ត៌មានតាមអ្នកណាគេណាលឺក្រុមការងារវិថាស្គមទៅប្រទេសមានចិត្តអត់ឲ្យហូបបាទចេះតែថាបាទស្គមសក់ថាគ្នាអត់ឲ្យហូបចាអញ្ចឹងឥឡូវបើជាមួយខារ៉ាបាវកំប៉ុងទៅចាឲ្យមានកម្លាំងបាទផលិតមើលកបល់កំប៉ុងផងក្លែងរោក្លែងលោកមានរង្វាន់មានអត់អត់អត់ចាបាទតារាពេជ្របងប្អូនផៃចាំគាត់បានហើយគឺជាបេក្ខជន final នៅក្នុងកម្មវិធី The Melody ណាបាទបាទបងហើយផៃតែច្រឡំរឿងការច្រឡំសំនៀងឯខារ៉ាបាវចាច្រឡំគ្នាព្រោះជំនាន់ប្រឡងចម្រៀងជាប់គ្នាចាមិនដែរបន្តពីប្រឡងហើយមានការងារច្រើនណាស់ឥឡូវឃើញល្បលចា
របស់យ៉ាងច្រើនណាស់បងចាឯងគាត់តែនិយាយតែអៀនអៀនចាយចាយហ្នឹងខ្លាំងណាស់នេះរបស់រឿងច្រើនអត់ហ៊ានប្រាប់ហ្នឹងខ្លាចសុំចាយលុយអីបាទអត់អីបើសិនជាឃើញបងប្អូនមានការងារមកមានញឹកច្រើនហ្នឹងគឺជួយត្រៃអស់បងក៏សប្បាយចិត្តរៀងហត់បងជ្រៀងពីបងមកតែឥឡូវបានដាក់អឺបាទខារ៉ាបាវទៅមានកម្លាំងឡើងវិញបាទអរគុណជូនពរតារាពេជ្រឲ្យជោគជ័យការងារជាសិល្បៈណាអរគុណណាបាទអរគុណបាទកម្មវិធីរបស់យើងនៅប្រជុំបទចម្រៀងពីរួចជាបន្តនៅវគ្គក្រោយពេលនេះកម្មវិធីសូមសម្រាប់មួយផ្លែសិនបាទI'm gonna let you go.
សយ៉ាBye.
អរគុណច្រើនបាទចាអរគុណជម្រាបសួរសួស្ដីកញ្ញាមីណាចាសូមជម្រាបខាងមុខតិចបាទចាលោកវិឆ័យគ្រាន់តែសុភាពនារីស្រស់ស្អាតជាងចប់ចាអីបាទអរគុណឯខ្សោយម៉ែបាទហើយនិយាយឲ្យលះម៉ែខ្លាចបាត់គេនៅទៀតចាយើងចលោពីថ្ងៃមកបាទអញ្ចឹងបើសិនមកគេតទៀតយើងក៏បាទតាចាទោះបីជាមិនក៏ត្រូវចូលសេរីហើយដែរចាសូមសុភាពណាបាទពិតជាស្រស់ស្អាតតារាចម្រៀងថ្មីក៏មានទាំងទេពកោសលរូបសម្បត្តិស្អាតប៉ាកែរួមទៀតបាទពីមុនហើយមីណាគឺឥឡូវក៏មានបទចម្រៀងទូខ្លួនឯងចេញអាល់ប៊ុមខ្លួនឯងបាទឃើញឡើងប៉ុស្តិ៍ច្រើនឥឡូវនេះការគ្រប់គ្រងពីបងប្អូនចាស់ចឹងមានអារម្មណ៍មិនដែរបាទអឺគឺអត់ធ្លាប់គិតពីមុនថាបានបែបដល់ប៉ុណ្្នឹងហ្នឹងបងដល់ពេលឥឡូវនេះខ្ញុំមានអារម្មណ៍ថាមានកម្លាំងចិត្តធ្វើបន្តទៀតបងចាអរគុណច្រើនពីខារបាយក៏មានចាផ្ដល់ជួយមួយកំប៉ុងចាញ៉ាំឥឡូវដើម្បីឲ្យមានកម្លាំងចា1 2 3កូនបងលោកឆៃរួយកន្លែងតែឈរមើលមកគេភ្លេចភ្លេចគាត់ណែតាមកវិញអត់មានតែមកឃើញមានអត់មានអត់មានបងជួយកាន់ឲ្យតិចដល់កបល់កប៉ុងហើយនេះជួយកាន់ឲ្យតិចចាញ៉ាំឥឡូវណាបងចាញ៉ាំឥឡូវចុះអូនបើចាំស្អែកចុះអូនយើងកោះញ៉ាំឥឡូវលោកឆៃដឹងតែគ្នាឈៀងចឹងហត់បាក់ញ៉ាត់ព្រមយកกระดาษមកជួយប៉ះយកមកតើណាណាបាទអូឃើញឃើញមិញកាន់មកយកពីក្នុងបន្ទប់ទឹកមកពីអូឃើញចឹងបាទអត់ទេមានណាដាក់ថ្មីទៅដាក់ល្អតើគាត់ផ្លិចក្នុងបន្ទប់ទឹកខ្ញុំជួយយកឲ្យគាត់អូបាទអូខេចាអូនឆ្ងាញ់មកឆ្ងាញ់ហ៎បាទអរគុណណាបាទចឹងសង្ឃឹមថាបងប្អូននឹងគ្រប់គ្រងមីណាដែលគាត់ចិត្តរាជជំនាញថ្មីមីណាដែរបងបាទមីណាដែរបងមីណាជប់បាទមីណាដែរបងបាទមីណាគ្រប់គ្រងមីណាបងបងគ្រប់គ្រងគាត់ឈ្មោះអ្នករាជជំនាញខ្ញុំខំនិយាយផ្ដាច់តង់គ្នាដាច់ចាកញ្ញាមីណាមីណាមីណាបងមិនមែនមីណាទេបងមីនណាបងមីនណាចាអូយចា spell អង់គ្លេសអត់ច្បាស់បាទចាមីនមីនណាខ្ញុំលើតាមីណាចាមីណាចាំបើឃើញអានទៅចេញមីណាសំណាងឯងដែលមីណាគាត់ប៉កែកបើខ្ញុំឲ្យជួបលោកខ្ញុំហៅមីណារហូតណាអូយអាក្រក់ស្ដាប់ទៅពេលហ្នឹងមីណាឈ្មោះគេមីណាអានច្បាស់ហ៎មីណាហើយក្រោយថែមអិនមួយទៀតចាខ្ញុំត្រូវដាក់អិនពីតែក្រុមហ៊ុនខ្ញុំគាត់ចង់ដាក់តាមភាសាកូរ៉េឈ្មោះកូរ៉េចាបាទក្រុមហ៊ុនគាត់ក្រុមហ៊ុនកូរ៉េចាបាទខាងក្រុមហ៊ុនផលិតកម្មអូនឈ្មោះដែរKV Entertainment KV Entertainment គាត់ខាងក្រុមហ៊ុនកូរ៉េអញ្ចឹងមកជាបងប្អូន style គាត់ហ្នឹងគឺ style កូរ៉េចាបាទអ្នករំ4នាក់ចា style ជិះមកគឺសង្ហាតែម្ដងណាចាសរុបផងសុំផងម្នាក់មួយបានហ្នឹងសុំផុសម្នាក់មួយអាផុសម្នាក់មួយ1 2 1 2 3 3អូចាក្រុមមានតែ4នាក់ឬក៏មានថែមពីនឹងទៀតទេមានតែ4នាក់ហ្នឹងទេបងមានតែ4នាក់ហ្នឹងទេណាបងចាបាទសង្ឃឹមថានឹងមានក្រុមសមាជិកក្រុមរមឲ្យបានកាន់តែច្រើនចាដើម្បីជួយទ្រទ្រង់វិស័យខាងអ្នករមកណាមានក្រុមរមកណ្ដាច្រើនគ្នាមានលុយបានច្រើនកណ្ដារមតែ4នាក់អញ្ចឹងលុយបើកមូលចាដល់ពេលដែរចម្រៀងគេ10នាក់ជាងទៅចែកលុយទៅគ្នាគ្នាចាំមានសួររមគ្នាណារមអត់ចង់បានថែមអត់ដល់ពេលសិនបានអ្នកថែមទៅមិនត្រូវគេចែកអស់ហ្នឹងអូចង់បានធំក្រុមរមថែមចង់អត់ចង់បានថែមអត់និយាយពេញពីចិត្តមកចង់បានអូក៏ចង់បានតើចង់បានស្រីឬក៏ប្រុសយកស្រីមកដឹងវាយគ្នាមកអូយកស្រីមកវាយគ្នាត្រូវហើយចុះឥឡូវបើសិនមកក្នុងក្រុមមានប្រុសស្អាតមកម្នាក់ធ្វើម៉េចអុយម្នាក់អត់គ្រប់ទេបងឥឡូវសនំពតទៅឲ្យកញ្ញាមីណាដាក់បន្ថែមគ្រប់គ្នាទៅចាឥឡូវយក4ទេអញ្ចឹងយកបាអូយកបងឆៃបងឆៃទៅរំជាមួយព្រះសុំបងឆៃឆោនៅស្ងៀមបានហើយអូខេហើយយកមកទៅស្អីឆោនៅស្ងៀមនោះចង់ធ្វើគេទេបើឆោបានលុយក៏ចូលដែរនេះបាទបើឆោបានលុយក៏យកដែរអីចេះណាស្អីយកបងឆៃអរគុណអរគុណបងប្អូនណាអរគុណបងប្អូនទាំងអស់អរគុណណាចាចៅកូនច្រើនកម្មវិធីជួបគ្នាវគ្គក្រោយជាបន្តពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិនជំរាបសួរអ៊ំស្រីអ៊ំប្រុសបងប្អូនទាំងអស់គ្នាឈ្មោះហ៊ុំសុកខ្ញុំធ្វើស្រែចាមើលអ៊ំអាចរៀបរាប់ពីទុកលំបាករបស់អ៊ំបានទេស្វះខាតបានតែកូនខំទៅចឹងប៉ុនមកទុកទួលទូចហ្នឹងណាទៅជប៉ុននោះខ្ញុំចងការលុយអង្ការទេ100លានរៀលបើសិនជាបានអ៊ំគិតថានឹងយកទៅធ្វើអីមុនគេយកមកធ្វើផ្ទះសល់មកទិញចកាអីបានមកហាត់អីចាហើយនឹងខ្ញុំសងអង្ការលេខកូនគឺលេខ7លេខ8និងលេខ5សូមចូលរួមអបសាតាអ
មានជីវិតមួយអត់ព្រួយខ្វល់ខ្វាយឬក៏មានចាយពេញដៃរត់ថ្ងៃសប្បាយនៅវ័យដែលយើងមានមានជីវិតមួយអត់ព្រួយអត់ខ្លាចកើតមកគ្រប់គ្រាងក៏ស្អាតចាក់រឹកមីយាតក៏ល្អប្រពៃស្រីថាន់ជាចិត្តសពពីវិតឡើងទាំងប្រែម៉ាក់ល្បីដែលយើងស្រឡាញ់ញ៉ាំអ្វីដែលឆ្ងាញ់ឆ្ងាញ់តាមចិត្តប្រាថ្នាគឺខ្ញុំដាញ់ឲ្យតែទាំងថ្ងៃមិនបាច់តរឹងតែតែង I'm feeling high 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 I'm feeling ជាមួយនឹងខ្ញុំនៅបត់ជាបន្តផងដែរ Let's go
bay bot sắt nhẹ tầng ao hết á, nhom ngày nay hiện thực bob dancer khang mình tên mỏng, chả chả con đi chơi mình nhom là bot chơi mình to phong đại. Hey yo hey yo, prap pon man đang ham đi con star, prap pon man đang ham đi con mình chơi, prap pon man đang ham đi con mình chơi, prap prap trang vàng để con nỡ tay tạm. Prap đóng tiền lớp chống cạo stop khi mà toàn hỏi stop khi mà bạn chúc mà tám khiêu chúc mà rống khả I don't love you hear me khiêu ní nào mình chốt chết để nào mọc rồi nhờ rồi nhai rồi khiêu tệ thầm mình chốt chết chúc ta bán tệ khiêu hợp khiêu thôn đam đam mà bọc khiêu khi bây tâm niệm mà con đồn nhẹ nụ lái hai khiêu khiêu bây tâm niệm mà con côi chú lòng chá lái khiêu mẹ cài ta thì vội nông mẹ cần lái ra tận mà nâng cua ta dần hai get away boy I'm sorry sorry don't Stop.
អរគុណច្រើនបាទចាជម្រាបសួរជម្រាបសួរបងបាទកញ្ញាសុបញ្ញាបាទព្រៀងណាស្វែលលោកវិឆៃឲ្យតែឃើញស្អីស្អាតដល់និយាយដល់រឿងធ្លាក់សម្លេងរឿងខ្សោយរឿងខ្នងយើងហើយចុះឥឡូវសុតរាគេធ្វើធ្នមហ៎លោកវិឆៃធ្នមហើយបងចាំមិនធ្វើអញ្ចឹងហ្មងហ៎នេះនិយាយចាបងឆៃសុភាគេសុភាអត់ទៅទៅនិយាយមកយើងតែអត់សូវធ្នមអញ្ចឹងទេបាទចុះនឹងយើងក្រោយឆាកយើងនិយាយដើមគេយ៉ាងម៉េចធ្នមបាទអញ្ចឹងច្រឡំអញ្ចឹងនិយាយដើមគេទៀតថែមួយមួយអរគុណបាទកញ្ញាកែសុផាណារង្វាន់រង្វាន់ណាចាកោះមើលឡើងលោកមានរង្វាន់នៅក្នុងការបោះចាណាឲ្យខាងសុភាពបរិសុទ្ធគាត់ជួយជួយឲ្យចាអមួយពីរបីចាំមើលលួចមើលបាត់ហើយអត់ទៀតខ្ញុំដឹងដែរនឹងចឹងដឹងដែរនឹងចាគាត់ជួយគាត់ទៅបានរង្វាន់ចែកគ្នាបាទចែកគ្នាចាបាទចែកទៅលើឆាកឲ្យសាក់ក្រោយមើលអរគុណសុំជួយបាទចាញ៉ាំបានចាអស់កម្លាំងឯងដាក់ជាមួយនឹងខារបាមកកំប៉ុងទៅអូយមានកម្លាំងព្រឹសតែម្ដងចាអីផងដាច់មិនហ្នឹងតែកដាចាអញ្ចឹងអាចមានកម្លាំងបើសិនមានការងារតឲ្យអាចទៅបានទៀតទៅបានចាបាទអរគុណមានអារម្មណ៍ឯដែរនៅពេលដែលបានជួបកម្មវិធីនេះថ្ងៃនេះបាទចាជិតវងនេះខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនចាដែលបានផ្ដល់កម្លាំងចិត្តដល់យើងខ្ញុំហើយចាក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយ័នផងដែរដែលបានផ្ដល់វត្តមានដល់យើងខ្ញុំហើយបទជំនាញរបស់បញ្ញាទាំងអស់សូមផ្ញើជូនដល់ Family បញ្ញាអ្នកដែលឆ្នៃបញ្ញាអ្នកដែលគ្រប់គ្រងរាល់បទចម្រៀងរបស់នេះខ្ញុំផងដែរហើយអរគុណដល់បងភ្លេងផងដែរបាទព្រោះឯងបងនេះចាក់ទេចាប៉ុន្តែអរគុណគាត់ផងដែរព្រោះឯងរាល់ដងដែរអរគុណគាត់ទេអូបាទព្រោះឯងគាត់សាវខ្ញុំណាអញ្ចឹងហ៎បើយើងមកបទយើងចាក់សាច់ភ្លេងអត់គាត់គាត់អត់ការងារធ្វើយើងអត់អត់សោកអត់អត់សោកចាសំខាន់ចេះអត់សោកដៃចាសំខាន់ចេះអរគុណដល់បងភ្លេងកលែកភ្នែកទៅគ្រូវ៉ាចាអើយគ្រូវ៉ាមិនគ្រាន់តែចង់ជួយលោកគ្រូវ៉ាឡើងសង្ហាឡើងសាយជឿខោកបយចាបាទអរគុណដល់បញ្ញាណាជួយពរឲ្យកាន់តែមានការគ្រប់គ្រងបាទនិយាយពួកគាត់ទេចាអរគុណជួបនៅឱកាសក្រោយបាទកម្មវិធីរបស់យើងសូមសម្រាប់មួយភ្លេសិននៅប្រដជនបទជំនាញវគ្គក្រោយជិះបន្តបាទទៀតនឹងបានជួបជាមួយនឹងម្ចាស់បតងប់ងល់គឺជួបជាមួយនឹងលោកសៃSnap.
ơi tới thay lúc đó ngày say con nơi trăm chim đánh cô bay chiều áo anh nâng bóng tình cứ số mày bốn ban cái đấy sống nơi trăm chim đánh sàn tháp đại ôn màn bọn soi tung nơi này khơi mộng đại ôn nhớ nhầm mò bò bong nơi trời cao ôn trong nem nâng chân bị nhuôn xôn gần nơi chăm ôn đầu quỷ nhoi ôn nóng hai xâm tô đã nơi ngục ngôn ngục ngôn sẽ đi phố ngục ngôn nét lốt sẽ bỏ ngạc nó mà thay mong toa đây sna ôn tân miên này đã con trai bạn bà chụp cho mọi nâng chấm bạn mới bắt tiết bà bắt ní cứ mình chụp nóng chân thà xa đập hiệp này tao sợ bạn bà cứ sống nhà bắt ní mà tới chấm bố nẹ đã còn đây chẳng ai bị dưỡng mà hay cậu nhà chất nất vừa lật mà tới mà được chỉ đi xa lạnh bao nhiêu phòng này mà chấp nhận mà, là càng bắt đầu chiến đi sẽ lại là bắt con mà.
วาตึงตำเราจำไงยังจูบเนียจำยาพีธานั้นเดินตามสำเลงชาดองหอยมีเดือดตาแบดองมีสยูนามดูแม่ดิ้งต้องป้องนั้นนั่งในนามดูแม่ดงสุนคำนาแน่นั้นจุดน้อยเนียถ้ามองนั้นโอបាទអរគុណច្រើនបាទបាទហើយក៏ជួបជាមួយនឹងខ្ញុំបាទនៅមួយបទទៀតបាទជាបទចុងក្រោយបាទបទនេះមានជំនងជើងថា I love you បាទបាទនេះគឺយើងសុំស្រឡាញ់គេបាទផ្ញើបទនេះបាទជួយអ្នកដែលចង់សុំស្រឡាញ់ដល់អ្នកគេម្នាក់បាទតាំងពីបងមិនឃើញរូបស្រីสองเจอในในขนมฉันมองขนมเปลก้อนลองดินจวบฉันดาสนามโยนยมรึบใส่แสนสรองบ้านเป็นลือดังจะสนายหามันทาไปนาច្រើនអរគុណច្រើនបាទអរគុណលោកសៃអរគុណជម្រាបសួរលោកសៃ
ចាពាក្យជឿនបានតែស្ដាប់បទចម្រៀងងប់ងល់ឬតែសម្លេងតែអត់ទៅបានជួបមុខនៅខាងក្រៅទេជួបមុខមិនដែរនេះសង្ហាចាសង្ហាជាងព្រោះទៀតចាឥឡូវថាមានបទថ្មីត្រៀមនឹងចេញមែនណាអឺបាទមានពីរបទបាទកំពុងត្រៀមនឹងចេញចាប្រាប់ចំណងជើងមុនបានអត់ហេមិនដែរណាប្រាប់មុននេះគេទុកឲ្យ fan surprise ឯងប្រាប់បានអត់ស្អីប្រាប់បានអត់ប្រាប់បានអូខេតែចិត្តចេញដែរអឺបាត់មួយមានចំណងជើងថាបងត្រូវការអូនបងត្រូវការអូនបាទហើយមកបាត់ទៀតមានចំណងជើងថាមិនចេះរបៀបស្រឡាញ់មិនចេះគេមិនចេះរបៀបស្រឡាញ់មិនចេះរបៀបស្រឡាញ់ចាបាត់ទៅសាលាបរៀនណាចាប្រកាសជាត្រូវចិត្តសម្រាប់យុវវ័យចាយុវវ័យស្អីលោកវិឆ័យនឹងស្រួលក៏ត្រូវដែរព្រោះថាបាត់ងប់ងល់ហ្នឹងគឺត្រូវហើយតែសាច់រឿងគាត់និយាយមុនហ្នឹងត្រូវមែនអត់ខ្ញុំភ្ញាក់ផ្អើលដែរអឺសាយគេស្ដាប់ដំបូងគាត់ថាចេះអូឆាំងឆៃហ្វេនណាគាត់និយាយមកកាន់តែខុសទៅខុសទៅខុសទៅខ្ញុំភ្ញាក់ផ្អើលអីស្តីនិយាយលេងនិយាយលេងនិយាយលេងតែប៉ុតនេះខ្ញុំឆោខាងនេះបាទខ្ញុំស្ដាប់ឡើងនេះចាគាត់ចានចាំខារ៉ាបាមួយកំប៉ុងចាអាចញ៉ាំឥឡូវបានហើយមើលកបល់កំប៉ុងផងព្រោះថាមានរង្វាន់ច្រើនបាទអីចាអឺមិនលេទឹកមាត់ហ្នឹងអីក៏មិនអឺមានអត់មានអត់មិនមកកំប៉ុងមកកំប៉ុងចាទៅបីមិនក៏សំនាងដែរណាចាតែលោកវិឆ័យឲ្យទៅបានឲ្យទៅបានរង្វាន់នេះយកទុកទេដាក់ក្នុងកំប៉ុងផ្លុកទៅទុកឲ្យអូខេបាទនឹងឲ្យកំប៉ុងហត់ដល់កម្លាំងបាទអញ្ចឹងដាក់ខារ៉ាបាមួយកំប៉ុងបាទអរគុណដល់លោកសៃដែលគាត់បានចូលរួមនៅថ្ងៃនេះហើយសង្ឃឹមថាបទថ្មីរបស់គាត់ដែលចេញមកនឹងមានការគ្រប់គ្រងណាជូនពរឲ្យ